លោក Elon Musk បង្ហើបប្រាប់មូលហេតុដែល Starship ផ្ទុះនៅទីអវកាសការធ្វើតេស្តនាវាអវកាស Starship របស់ក្រុមហ៊ុន SpaceX នៃមហាសេដ្ឋីអាមេរិកលោក Elon Musk មិនទាន់បានសម្រេចជោគជ័យ 100% នៅឡើយទេតែយ៉ាងណាសម្រាប់ការធ្វើតេស្តឲ្យនាវានេះហោះទៅកាន់គន្លងគូចរជុំវិញភពផែនដីកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023នោះអាចត្រូវបានចាត់ទុកថាបានសម្រេចលទ្ធផលគួរជាទីមោទនៈទោះមិនទាន់ទៅតាមផែនការ 100% ក្តីរ៉ុកកែតយក្ស Super Heavy ដែលរុញច្រាន Starship ឡើងទៅកាន់ទីអវកាសជាលើកទី2នោះបានដំណើរការប្រសើរជាងលើកទី1ឆ្ងាយព្រោះតែយើងមិនឃើញមានការផ្ទុះស្ដាយនឹងផ្នែកទៀតនោះឡើយបេសកកម្មនេះបានចាប់ផ្ដើមនៅឯមូលដ្ឋានបាញ់បង្ហោះរ៉ុកកែត Starbase របស់ SpaceX ស្ថិតនៅក្នុងរដ្ឋ Texas នៃភាគខាងត្បូងសហរដ្ឋអាមេរិកហើយវាបានបញ្ចប់ទៅប្រមាណជា8នាទីបន្ទាប់ពីការងើបចេញពីផ្ទៃផែនដីហើយ Starship បានបំផ្ទុះខ្លួនឯងនៅលើមេឃនៃរដ្ឋ Texasស្ថាបនិក SpaceX លោក Elon Musk ទើបតែបង្ហើបនៅពាក់កណ្ដាលខែមករាឆ្នាំ2024នេះថាប៉ុន្តែយានអវកាសឬ Starship បានដំណើរការយ៉ាងល្អប្រសើររហូតដល់ចំណុចនេះដោយលោកចង់សម្ដៅទៅលើចំណុច Starship បំផ្ទុះខ្លួនឯងហើយក៏ទំនងជាអាចត្រូវបានកំណត់ឲ្យបន្តដំណើរទៅមុខទៀតប្រសិនបើវាជាការហោះហើរធម្មតានោះគឺការធ្វើប្រតិបត្តិការហោះហើរផ្លូវការដូច្នេះតែហោះហើរលើកទី2នេះពិតជាបានបញ្ជូននាវាអវកាសទៅកាន់កន្លងគូចរពិតមែនលោក Musk បានពន្យល់យ៉ាងដូច្នេះទៀតថាការផ្ទុះត្រូវបានបង្កឡើងដោយការបញ្ចេញសារធាតុអុកស៊ីហ្សែនរាវ Liquid Oxygen កាលនោះយើងមានតែអុកស៊ីហ្សែនរាវដែលនៅសល់ប៉ុណ្ណោះដើម្បីបញ្ចេញដែលអាចជាការតេស្តព្រោះនៅលើ Starship នោះมันបានដឹកផ្កាយរណបណាមួយនោះឡើយជាធម្មតាយើងនឹងមិនដាក់អុកស៊ីហ្សែនរាវនៅក្នុងនោះទេប្រសិនបើនៅលើយានអវកាសរបស់យើងមានផ្ទុកទំនិញនោះពិតជាគួរឲ្យហួសចិត្តណាស់ព្រោះប្រសិនបើយើងបានផ្ទុកទំនិញនៅលើនោះ Starship ប្រកាសជាអាចទៅដល់កន្លងគូចរដែលត្រូវបានកំណត់ជាណាក៏ដោយលោក Musk ឬក៏ SpaceX មិនបានបញ្យល់បន្ថែមថាតើការបញ្ចេញឬក៏អាចជាការលេចធ្លាយអុកស៊ីហ្សែនរាវក្នុង Starship នោះមានលក្ខណៈបែបណានោះឡើយហើយសម្រាប់បញ្ហាបច្ចេកទេសដែលជំរុញដល់ការផ្ទុះ Starship នេះក៏មិនត្រូវបានបញ្យល់លម្អិតនោះដែរគេនៅចងចាំបានសម្ដីអ្នកជំនាញផ្នែកនេះបានអះអាងថា Starship មានបំពាក់ប្រព័ន្ធមួយហៅថា Automated Flight Termination System ដែលវាអាចបំផ្លាញខ្លួនឯងចោលលើអាកាសបានក្នុងករណីមានភាពមិនប្រក្រតីឡើងគូបញ្ជាក់ថាចំពោះមុខបុគ្គលិក SpaceX និងមនុស្សម្នាដែលចូលស្ដាប់លោកនៅឯមូលដ្ឋាន Starbase ឬ Gateway to Mars លោក Elon Musk បានហៅការធ្វើតេស្តកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំមុននោះថាបានប្រព្រឹត្តទៅកាន់តែរលូនខ្លាំងឡើងដោយកត្តានេះជាការផ្ដល់នូវសតិធិនិយមខ្ពស់ចំពោះរូបលោកក្នុងការបន្តទៅកាន់ការធ្វើតេស្តបែបនេះជាលើកទី3ថែមទៀតលោក Musk បានអះអាងថាការធ្វើតេស្តលើកទី3 Starship Orbital Flight Test 3អាចនឹងកើតឡើងនៅខែកុម្ភៈឆ្នាំ2024ប្រសិនបើរដ្ឋបាលអាកាសចរសហព័ន្ធឬ FAA នៃសហរដ្ឋអាមេរិកផ្ដល់ភ្លើងខៀវទាន់ពេលវេលាខណៈបច្ចុប្បន្ន FAA ត្រូវបានគេដឹងថាកំពុងតាមដាននិងស៊ើបអង្កេតលើអ្វីដែលបានកើតឡើងកាលពីការធ្វើតេស្តលើកទី2នៅឡើយលោក Elon Musk ថែមទាំងបានបង្ហើបជាចុងក្រោយទៀតថាទំហំរបស់ Starship បច្ចុប្បន្ននេះដែលមានកម្ពស់50ម៉ែត្រនិងមុខកាត់9ម៉ែត្រគឺត្រឹមជាទំហំរបស់នាវាគំរូឬ Prototype ប៉ុណ្ណោះខណៈតួខ្លួនពិតប្រាកដរបស់ Starship ពេលដាក់ឲ្យដំណើរការជាផ្លូវការនឹងធំជាងនាវា Prototype នេះទៅទៀតលោក Elon Musk អះអាងថា5ទៅ10ឆ្នាំទៀតមនុស្សអាចធ្វើដំណើរទៅភពអង្គារសម្រាប់លោកអ្នកដែលធ្លាប់បានសាកសួរអំពីភាពដែលអាចទៅរួចរបស់ក្រុមហ៊ុនអវកាសឯកជនអាមេរិក SpaceX ក្នុងការដឹកនាំមនុស្សទៅកាន់ភពព្រះអង្គារនោះពេលនេះលោក Elon Musk បានបង្ហើបប្រាប់គ្រប់គ្នាហើយដោយមហាសេដ្ឋីអាមេរិករូបនេះមានសុតិធិនិយមខ្ពស់ថានាវាអវកាសឬ Starship របស់ SpaceX នឹងបំពេញកិច្ចការងារជាប្រវត្តិសាស្ត្រមនុស្សជាតិនេះបាននៅអំឡុងពេល10ឆ្នាំទៀតការថ្លែងប្រកបដោយមហិច្ឆតាជាថ្មីរបស់លោក Elon Musk ត្រូវបានធ្វើឡើងបន្ទាប់ពីក្រុមហ៊ុន SpaceX បានធ្វើតេស្តម៉ាស៊ីន31គ្រឿងក្នុងចំណោមម៉ាស៊ីនទាំងអស់33គ្រឿងរបស់ក្របរ៉ុកកែត Booster 7ឬ Super Heavy ដែលនឹងក្លាយជាប្រព័ន្ធរ៉ុកកែតរុញច្រាន Starship ឡើងទៅសាក់ល្បងគូចរជុំវិញភពផែនដីជាលើកដំបូងនៅក្នុងពេលឆាប់ៗខាងមុខនេះ
ការធ្វើតេស្តកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2023នោះបានទទួលជោគជ័យនិងជាលើកដំបូងបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃការអភិវឌ្ឍគ្រាប់រ៉ុកកែតបែបនោះលោក Elon Musk បានឆ្លើយតបទៅកាន់អ្នកលេង Twitter ម្នាក់ដែលបានសាកសួរអំពីលទ្ធភាពក្នុងការបញ្ជូនមនុស្សដំបូងទៅកាន់ភពអង្គារយ៉ាងដូចនេះថាខ្ញុំទទួលស្គាល់ថាខ្ញុំជាមនុស្សប្រកបដោយសុតិធិនិយមពីកំណើតមិនដូច្នោះទេ SpaceX និង Tesla ក៏មិនលេចរូបរាងចេញមកដែរប៉ុន្តែខ្ញុំគិតថា5ឆ្នាំគឺជាពេលអាចទៅរួចហើយ10ឆ្នាំគឺកាន់តែអាចទៅរួចខ្ពស់ទោះបីនេះជាការថ្លែងលើកចុងក្រោយនឹងចောက်បង្ហាញប្រាប់ពិភពលោកអំពីជំនឿចិត្តដ៏មុតមមរបស់លោកក្តីក៏វាបានបង្ហាញយ៉ាងច្បាស់ថាផែនការនាំមនុស្សទៅកាន់ភពអង្គាររបស់ SpaceX ទើបត្រូវបានអូសបន្លាយពេលបន្ថែមប្រមាណឆ្នាំទៀតហើយគេនៅចងចាំបានថាកាលពីអំឡុងឆ្នាំ2016ស្ថាបនិក SpaceX រូបនេះធ្លាប់បង្ហាញអំពីមហិច្ឆតារបស់ខ្លួនក្នុងការបញ្ជូនយានដឹកទំនិញសាក់លបងដោយគ្មានមនុស្សជិះទៅភពព្រះអង្គារនៅឆ្នាំ2022និងមានមនុស្សជិះនៅឆ្នាំ2024ឬ2025ប៉ុន្តែរឿងនោះមិនបានកាត់ឡើងឡើយដោយសារតែបច្ចេកវិទ្យាសម្រាប់ទ្រទ្រង់ការដឹកជញ្ជូនទៅកាន់ទីអវកាសឆ្ងាយឆ្ងាយនៅមានកម្រិតហើយការធ្វើតេស្តSpaceX ជាបន្តបន្ទាប់បានមើលឃើញសញ្ញាវិជ្ជមានតិចតួចនៅឡើយដោយឡែកកាលពីឆ្នាំ2020លោក Elon Musk ធ្លាប់បានបង្អើលពិភពលោកជាថ្មីតាមរយៈការលើកឡើងថា SpaceX នឹងកសាងទីក្រុងដ៏ធំធេងលើភពព្រះអង្គារដែលមានមនុស្សរស់នៅរហូតដល់1លាននាក់នៅឆ្នាំ2050កាន់នោះលោកថែមទាំងបានអះអាងទៀតថា SpaceX ចង់កសាង Starship ឲ្យបាន 1,000 គ្រឿងដើម្បីបម្រើសេវាដឹកជញ្ជូនទៅមករវាងផែនដីនិងភពអង្គារក្នុងរយៈពេល3ថ្ងៃម្ដងជាមធ្យមដូច្នេះមនុស្សម្នាអាចធ្វើដំណើរទៅភពអង្គារបានដោយងាយស្រួលគូបញ្ជាក់តាម website របស់ SpaceX ឲ្យដឹងថានៅពេលដែលប្រព័ន្ធដឹកជញ្ជូន Starship សម្រេចបានការអភិវឌ្ឍពេញលេញហើយនោះវានឹងអាចដឹកជញ្ជូនមនុស្សព្រមទាំងទំនិញទៅកាន់កន្លងគូចរជុំវិញភពផែនដីព្រះច័ន្ទភពអង្គារនិងទីអវកាសឆ្ងាយឆ្ងាយនៅក្នុងការធ្វើតេស្ត Booster 7នោះម៉ាស៊ីនទាំង33ត្រូវបានបញ្ជាឲ្យបញ្ឆេះឡើងក្នុងនោះម៉ាស៊ីន1ត្រូវបានបញ្ជាបិទនិងម៉ាស៊ីន1ទៀតបានបិទដំណើរការដោយខ្លួនឯងហើយនៅតែម៉ាស៊ីន31គ្រឿងប៉ុណ្ណោះដែលត្រូវបានបញ្ឆេះឡើងប៉ុន្តែលោក Elon Musk បានអះអាងថាម៉ាស៊ីនទាំងអស់នេះគឺនៅតែគ្រប់គ្រាន់ក្នុងការហោះទៅដល់កន្លងគូចរជុំវិញភពផែនដី